ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំផ្លែអាយហើយនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំធ្វើស្នូលនំដែលមានពីររបៀបរបៀបទី1គឺយើងយកស្ករផែនមកធ្វើហើយរបៀបទី2គឺយើងយកស្ករត្នោតហ្នឹងមកលាយជាមួយនឹងសាច់ដូងចំណែកឯសាច់នំវិញក៏មានពីរពណ៌ដែរគឺពណ៌សធម្មតាហើយនិងមួយទៀតគឺជាពណ៌ដែលធ្វើឡើងដោយស្លឹកតើយអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកស្លឹកតើយចំនួន5សន្លឹកមកកាត់ជាដុំតូចៗបែបនេះរួចហើយលាយទឹកបន្តិចយកវាទៅកិននៅពេលដែលយើងកិនហើយគឺយើងត្រូវយកតម្រងមកត្រងយកកាកចេញអ្នកទាំងអស់គ្នាប្រើតម្រងដូចខ្ញុំក៏បានឬមួយក៏យកក្រណាត់មកច្រោះក៏បានហើយអ្វីដែលសំខាន់គឺថាកុំឲ្យសល់កាកសរសៃស្លឹកតើយនៅក្នុងនោះបន្ទាប់មកទៀតគឺយើងត្រូវយកដូងស្ទើចាស់ហ្នឹងមកកោសយកសាច់រួចហើយយើងត្រូវត្រៀមស្លឹកចេកដើម្បីធ្វើជាកន្ទោងដាក់ផ្លែអាយនោះអញ្ចឹងជាដំបូងគឺយើងត្រូវកាត់ស្លឹកចេកនោះឲ្យចេញជារាងមូលបន្តិចចាឥឡូវស្លឹកផុនយើងបានកាត់ចេញជារាងមូលហើយអញ្ចឹងវិធីក្នុងការវេចកន្ទោងនេះគឺងាយស្រួលទេក៏ប៉ុន្តែប្រសិនបើយើងភ្លេចធ្វើរឿងម្យ៉ាងវានឹងធ្វើឲ្យស្លឹកចេកផុនយើងនឹងប្រេះហើយយើងក៏ពិបាកក្នុងការបកវាឡើងលើដើម្បីធ្វើជាកន្ទោងឲ្យបានស្អាតនោះដែរឥឡូវនេះគឺយើងនាំគ្នាមកមើលពីរបៀបធ្វើបែបងាយវិញគឺយើងត្រូវយកស្លឹកចេកនោះទៅរោលភ្លើងបន្តិចសិនទើបស្លឹកចេកផុនយើងនឹងឡើងទន់ងាយស្រួលក្នុងការបត់នៅពេលដែលបត់រួចហើយអ្នកទាំងអស់គ្នាអាចប្រើដៃកឹបដូចខ្ញុំក៏បានឬមួយក៏យកឈើខ្លីៗមកខ្ទាស់ក៏បានវិធីក្នុងការធ្វើកន្ទោងគឺមានតែប៉ុណ្្នឹងទេងាយស្រួលមែនតើឥឡូវនេះយើងមកមើលគ្រឿងផ្សំក្នុងការធ្វើនំផ្លែអាយមានដូចជាសាច់ដូងអង្ករដំណើប300ក្រាមទឹកតើយហើយនិងស្ករត្នោតចំនួន70ក្រាមចាឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើនំផ្លែអាយដែលមានស្នូលដូងនឹងមុនគេអញ្ចឹងយើងត្រូវយកស្ករត្នោតចំនួន70ក្រាមហ្នឹងមកកូរលើឆ្នាំងខ្ទះរហូតដល់វាឡើងក្រហមបន្ទាប់មកគឺយើងចាក់សាច់ដូងដែលយើងបានកោសរួចហ្នឹងចូលទៅយើងត្រូវកូរសាច់ដូងជាមួយនឹងស្ករហ្នឹងរហូតដល់វាដាច់ទឹកចាឥឡូវនេះស្ករជាមួយនឹងដូងយើងនឹងរាងដាច់ទឹកល្អហើយអញ្ចឹងយើងអាចពន្លត់ភ្លើងរួចហើយទុកវាឲ្យត្រជាក់យើងមកនាំគ្នាធ្វើសម្បកនំផ្លែអាយម្ដងអញ្ចឹងយើងត្រូវយកអង្ករដំណើបនឹងចំនួន300ក្រាមមកលាយជាមួយនឹងទឹកចំនួន150មីលីលីត្រហើយយើងត្រូវចាក់ទឹកម្ដងបន្តិចយើងត្រូវច្របល់ម្សៅជាមួយនឹងទឹកនឹងឲ្យវាចូលគ្នាបានសព្វល្អតមកទៀតគឺយើងត្រូវយកដៃមកច្របាច់ម្សៅរហូតដល់ម្សៅនឹងឡើងស្អិតចាម្សៅផុនយើងគឺបានឡើងស្អិតល្អហើយចំពោះនំផ្លែអាយស្លឹកតើយវិញគឺយើងធ្វើដូចគ្នាទាំងអស់ចំណែកឯបរិមាណនៃទឹកគឺយើងត្រូវយកទឹកធម្មតាជាមួយនឹងទឹកតើយនឹងបូកចូលគ្នាគឺមានចំណុះ150មីលីលីត្រដែរចំណែកឯម្សៅវិញគឺចំនួន300ក្រាមដូចទៅនឹងនំផ្លែអាយពណ៌សអញ្ចឹងយើងត្រូវច្របាច់ម្សៅនោះរហូតដល់ម្សៅនឹងឡើងស្អិតចូលគ្នាដូចលើកមុនដែរចាឥឡូវនេះម្សៅនំផ្លែអាយផុនយើងទាំងពីរម៉ូតហ្នឹងគឺរួចរាល់ហើយ
មុននឹងយើងអាចចាប់ផ្ដើមធ្វើនំផ្លែអាយបានគឺយើងត្រូវយកស្ករដែលយើងបានកូរជាមួយសាច់ដូងអំបាញ់មិញហ្នឹងមកលុញវាឲ្យទៅជារាងមូលៗសិនចំណែកឯនំផ្លែអាយដែលមានស្នូលស្ករសុទ្ធហ្នឹងគឺយើងត្រូវយកស្ករផែនហ្នឹងមកកាត់ជាដុំតូចៗសិនតើយើងនាំគ្នាមកលុញនំផ្លែអាយទាំងអស់គ្នាជាដំបូងហ្នឹងគឺយើងត្រូវបេះម្សៅបន្តិចមករួចហើយលុញវាឲ្យឡើងមូលបន្ទាប់មកគឺយើងយកដៃទាំងពីរសង្កត់វាឲ្យចេញទៅជារាងសំប៉ែតវិញហើយយើងយកស្ករមួយដុំដាក់ចំកណ្ដាលរួចខ្ចប់វាបែបនេះនៅពេលដែលយើងបិទមាត់វាជិតហើយគឺម្សៅផុនយើងកន្លែងហ្នឹងវារាងច្រើនបន្តិចអញ្ចឹងយើងអាចបេះចេញបានរួចហើយគឺយើងត្រូវលុញម្សៅនោះឲ្យវាឡើងមូលវិញចំពោះនំផ្លែអាយដែលមានស្នូលដូងវិញគឺយើងធ្វើដូចគ្នាដែរយើងធ្វើឲ្យម្សៅនឹងឡើងមូលរួចហើយធ្វើឲ្យវាសំប៉ែតវិញបន្ទាប់មកគឺយើងយកស្នូលស្ករជាមួយនឹងដូងនឹងដាក់ចំកណ្ដាលរួចហើយខ្ចប់វាឲ្យជិតចាអញ្ចឹងបងប្អូនបន្តធ្វើបែបនេះរហូតដល់អស់ម្សៅទាំងពីរពណ៌ហ្នឹងទៅនៅពេលដែលយើងខ្ចប់នំរួចរាល់ហើយគឺយើងត្រូវដាំទឹកមួយឆ្នាំងឲ្យឡើងពុះសិនបន្ទាប់មកទៀតគឺយើងបង់ម្សៅនំនោះចូលទៅលក្ខណៈសម្គាល់ដើម្បីឲ្យដឹងថានំផ្លែអាយយើងឆ្អិននៅហ្នឹងគឺនៅពេលដែលយើងដាក់ដំបូងគឺវាលិចទៅបាតឆ្នាំងនៅពេលដែលវាឆ្អិនវានឹងអណ្ដែតឡើងលើទឹកនៅពេលដែលវាឆ្អិនហើយគឺអ្នកទាំងអស់គ្នាត្រូវស្រង់វាដាក់ចូលទៅក្នុងទឹកត្រជាក់នៅពេលដែលនំផ្លែអាយផុនយើងឆ្អិនរួចរាល់ហើយអ្នកទាំងអស់គ្នាអាចយកវាមកលាបជាមួយនឹងសាច់ដូងបែបនេះតែម្ដងក៏បានឬមួយក៏យើងយកវាទៅដាក់នៅក្នុងកន្ទោងដែលយើងបានត្រៀមរួចហ្នឹងហើយដាក់សាច់ដូងពីលើវិញនំផ្លែអាយផុនយើងគឺធ្វើបានរួចរាល់ហើយសាច់របស់វាគឺឡើងស្វិតតែម្ដងចំណែកឯស្នូលវាវិញគឺផ្អែមហើយឈ្ងុយទៀតអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានចាំជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា